អរគុណឥឡូវពោមានជាបន្តទៀតគឺប្រធានអង្គការមួយនោះយកឈ្មោះចវាយខេត្តប្រសិទ្ធិនោះទៅឆោតបោកលុយពីប្រជាពលរដ្ឋដល់ពេលមានរឿងលៀបពណ៌ចវាយខេត្តថាចាប់កូនខ្លួនដាក់គុកតាមបណ្ដឹងមួយបង្កាត់គេឈ្មោះមួយបង្កាត់បង្ខូចគេរបស់ក្រមសកម្មជនបកប្រឆាំងទៅវិញបាទខាងគាត់ផ្សេងនោះណាចាលោកយុនសាវ៉ាតមានតួនាទីជាប្រធានអង្គការសហគមន៍ពីធ្នូបានតាំងខ្លួនជាតំណាងជីវរដ្ឋមកពីតំបន់មានទំនាស់ដេកធ្លីមួយចំនួននៅក្នុងខេត្តផ្សេងនោះបានឆ្លៀតចោតលីពូឯកឧត្តមយុនមានអភិបាលខេត្តផ្សេងនោះថាចាប់កូនគាត់តាមបណ្ដឹងបង្កាត់គេរបស់ក្រមសកម្មជន CNOP ការអត្ថាធិប្បាយរំលឹកនៅក្នុងសារលីពូបែបនេះត្រូវបានលោកយុនសាវ៉ាតរៀបរាប់ក្នុងលិខិតមួយច្បាប់ដាក់ស្នើសុំអន្តរាគមន៍ទៅកាន់សម្ដេចតេជោហ៊ុនសែនជួយអន្តរាគមន៍ករណីរូបលោកផ្ទាល់និងកូនប្រុសរបស់លោកឈ្មោះយុនសុធីដែលត្រូវបានអភិបាលខេត្តផ្សេងនោះបញ្ជាឲ្យនគរបាលចាប់ខ្លួនតាមបណ្ដឹងរបស់ប្រជាពលរដ្ឋជិត200គ្រួសារពីអង្គអំពើឆោបបាក់លុយអំពីប្រជាពលរដ្ឋជាច្រើនសហគមន៍ដែលមានទំនាស់ដីធ្លីដែលយកឈ្មោះឋានៈដឹកនាំខេត្តធ្វើជានុយទៅទៅវិញតាមការដឹងពីក្រមប្រជាពលរដ្ឋដែលបានដឹងរឿងនេះពិតបានបញ្ជាក់ប្រាប់ថាលោកយុនសាវ៉ាតនិងលោកយុនសុធីនិងឈ្មោះយុនស៊ីធួនដែលជាឪពុកនិងកូនមិនដែលបានធ្វើសកម្មភាពអ្វីជួយសង្គមក្រៅពីការអូសទាញញុយញងក្រមប្រជាពលរដ្ឋមកពីតំបន់ផ្សេងផ្សេងឲ្យតវ៉ាប្រឆាំងជាមួយអាជ្ញាធរនោះឡើយបុគ្គលទាំង3នាក់នេះត្រូវបានក្រមប្រជាពលរដ្ឋរាប់រយគ្រួសារទម្លាយទាំងវើទុច្ចរិតរបស់ខ្លួនថាបានលួងលោមអូសទាញឲ្យប្រជាពលរដ្ឋនាំគ្នារែងលុយឲ្យខ្លួនជាច្រើនលើកច្រើនសាក្នុងរយៈពេលច្រើនឆ្នាំមកនេះដើម្បីយកទៅរត់ការដោយសន្យាថានឹងជួយឲ្យបានដីភូមិម្នាក់មួយឡូនិងដីចម្ការមួយចំនួនទៀតផងតែរាប់ឆ្នាំមកហើយនៅតែមិនឃើញមានលទ្ធផលអ្វីសោះទីបំផុតបានត្រឹមតែធ្វើឲ្យប្រជាពលរដ្ឋទាំងនោះជំពាក់បំណុលគេបន្តកថែមទៀតព្រោះតែចាញ់បោកបុគ្គលយន្តសវ័តដីក៏អត់បានលុយក៏អស់ជាមួយបញ្ហានេះមកជាតាមផ្សេងផ្សេងនៅក្នុងខេត្តផ្សេងនោះបានយល់ឃើញថាលោកប្រធានអង្គការសហគមន៍ពីធ្នូធ្វើបែបនេះមិនត្រឹមត្រូវទេគឺលើហើយក្នុងនាមជាអង្គការមិនគួរមកធ្វើជាតំណាងប្រជារដ្ឋលួចនាំគ្នានាំប្រជារដ្ឋតវ៉ាអញ្ចឹងទេតែអាចជួយផ្ដល់ជាមតិឬក៏សេវាកម្មតាមនីតិវិធីច្បាប់ក្នុងការនាំកង្វល់ប្រជារដ្ឋដាក់ជូនទៅដល់អាជ្ញាធរឬក៏មន្ត្រីជំនាញដើម្បីរកដំណោះស្រាយទៅជាការប្រសើរយោងតាមរបាយការណ៍ស្រាវជ្រាវរបស់រដ្ឋបាលខេត្តប្រសិទ្ធនោះផ្ញើជូនក្រសួងមកផ្ទៃបានសង្កត់ធ្ងន់ធ្ងន់ថាអង្គការសហគមន៍ពីធ្នូនេះបានយកឈ្មោះរណសេពីធ្នូមកប្រើដោយខុសគោលការណ៍ធ្វើឲ្យប៉ះពាល់ដល់កិត្តិនាមរណសេពីធ្នូនិងផ្ទុយពីគោលនយោបាយរបស់រដ្ឋាភិបាលគាត់រំលឹកថាកាលពីកំឡុងជិតពាក់កណ្ដាលខែតុលាឆ្នាំ2017កន្លងទៅនេះលោកយុនសាវ៉ាតជាប្រធានសហគមន៍ពីធ្នូលោកយុនសុធីជាអនុប្រធាននិងឈ្មោះយុនសិធួនជាសមាជិកដែលត្រូវជាឪពុកនិងកូនមានតួនាទីជាប្រធានអនុប្រធាននិងសមាជិកអង្គការសហគមន៍ពីធ្នូមានសាខានៅខេត្តសេនុនិងមានស្នាក់ការនៅភូមិពុធឿងខុំបត្រាងស្រុកប្រៃនុខេត្តសេនុត្រូវបាននគរបាលខេត្តសេនុចាប់ឃាត់ខ្លួនតទៅសកម្មភាពឆោតបោកលុយជាប្រវត្តិដោយប្រើល្បិចថាយកមកជូនអភិបាលខេត្តប្រសេនុដើម្បីរត់ការឲ្យអភិបាលខេត្តប្រសេនុកាត់ដីឲ្យម្នាក់មួយឡូទំហំ20ម៉ែត្រគុណនឹង30ម៉ែត្រនិងសន្យាថាផ្ដល់ដីចម្ការឲ្យមួយចំនួនថែមទៀតផងតែផុតរយៈពេលសន្យាលុយក៏អស់ដីក៏មិនបានធ្វើឲ្យក្រុមវិជាប្រពៃណីជិត200គ្រួសារបាននាំគ្នាប្តឹងមកកាន់អភិបាលខេត្តប្រសេនុឲ្យជួយរកយុត្តិធម៌កម្មដាឲ្យបាយការរឿងនេះតែម្ដងខ្ញុំភាពនោះអាដាមយូមីនក៏បានបញ្ជាឲ្យស្នងការនគរបាលចាត់ការទៅលើករណីនេះបច្ចុប្បន្នលោកយុនសុធីមានតួនាទីជាអនុប្រធានអង្គការនេះកំពុងឃុំខ្លួននៅពន្ធនាគារខេត្តប្រសេនុដែលឡាយលោកយុនសាវ៉ាតនិងយុនស៊ុយធួនកំពុងកិច្ចខ្លួនចាឥឡូវសូមស្ដាប់ពីប្រវត្តិម្នាក់ក្នុងចំណោមប្រវត្តិដែលចាញ់បោកហើយជាង200នាក់នេះសកម្មភាពអង្គការពីធ្នូសប្ដាហ៍ថ្ងៃហ្នឹងធ្វើជាយុទ្ធសាស្ត្រដើម្បីធ្វើការប្តឹងផ្ដល់ហ្នឹងដើម្បីធ្វើជាគេថាបង្កប់មុខរបរធ្វើជាចំនួនមួយដែលរៃលុយដែលរៃអង្គាសលុយប្រជាពលរដ្ឋដែលរៃអង្គាសលុយយកលុយប្រជាពលរដ្ឋទេសុទ្ធតែជារឿងបោកប្រាស់ផុសអង្គការពីធ្នូហ្នឹងទេសកម្មភាពអង្គការពីធ្នូសប្ដាហ៍ថ្ងៃហ្នឹងធ្វើជាយុទ្ធសាស្ត្រដើម្បីធ្វើការប្តឹងផ្ដល់ហ្នឹងដើម្បីធ្វើជាគេថាបង្កប់មុខរបរធ្វើជាចំនួនមួយដែលរៃលុយដែលរៃអង្គាសលុយប្រជាពលរដ្ឋ
ដែលរែងជាលុយយោលុយជីវរដ្ឋទេសុទ្ធតែជារឿងបោកប្រាស់ផុសអង្គការពីធ្នូហ្នឹងទេចា៎នេះគឺជាសម្ដីជីវរដ្ឋតែបើស្ដាប់ទៅគឺគាត់បែរជាថាបាទៀបពណ៌ខាងអាខាតចឹងចាថាចាប់ខ្លួនគាត់ចាប់ខ្លួនគុំគាត់ដោយសារតែជាសកម្មជនគណៈបពប្រឆាំងអីចឹងចឹងទៅចាបាទនេះបើតាមឲ្យដឹងកន្លងមកកញ្ញាតាមញ៉ាំដឹងហើយធានខ្ញុំក៏ធ្លាប់ផ្សាយចំនួន2ដងផងដែរតាកតទៅនឹងអង្គការពីធ្នូហ្នឹងគាត់បានបោកលុយជីវរដ្ឋដោយថាយកលុយហ្នឹងទៅឲ្យអាបាខេតដើម្បីឲ្យអាបាខេតហ្នឹងរៀបចំបែងចែកដីឲ្យបងប្អូនជីវរដ្ឋគឺក្នុងមួយក្រសាទំហំ20ម៉ែត្រគុណ30ម៉ែត្របាទហើយករណីនេះគឺថាបន្ទាប់ពីមានបងប្អូនជីវរដ្ឋគាត់ភ្ញាក់ខ្លួនគាត់ដឹងគាត់សុំគាត់បានទៅប្តឹងផ្ដាល់ដល់អាជ្ញាខេតអញ្ចឹងមន្ត្រីអាជ្ញាធរមកចុះទៅចាប់អញ្ចឹងនៅពេលនោះគឺចាប់បានតែម្នាក់ទេត្រូវជាកូនឈ្មោះលោកយុនសុធីមកដល់សប្តាហ៍កំពុងតែជាប់ពន្ធនាគារចំណែកជាប្រធានអង្គការហ្នឹងលោកយុនសាវ័តហើយនឹងអ្នកទៀតជាសមាជិកឈ្មោះយុនស៊ីធួននិយាយរួមទៅគឺថាអង្គការហ្នឹងគឺមួយគ្រួសារគាត់មកជាប្រធានអនុប្រធានសមាជិកនិងសមាជិកបាទបាទនិយាយទៀតជាចៅគាត់មួយទៀតបាទអញ្ចឹងមាននិយាយថាគាត់ទេម្យ៉ាងដែរបាទល្អដែរគាត់ថានាំមកគ្រួសាររស់ស៊ីខាងចឹងចាប់មានបានបាទអញ្ចឹងរឿងនេះគឺមិនមែនជាការលៀបពណ៌មិនដាច់ជាខ្លាំងអីទេគឺថាវាជារឿងពុតមួយបន្ទាប់ពីបងប្អូនជាប្រវត្តិគាត់ធ្វើការប្តឹងបន្ទាប់ពីគាត់ចាញ់បោកហើយទៅជាចាញ់បោកហើយមិនឃើញតម្រុយមិនឃើញសកម្មភាពពិតអញ្ចឹងគាត់ដឹងថាអូចាញ់បោកគេដល់គាត់ទៅទាលួយវិញអត់បានដល់អញ្ចឹងគាត់មកប្តឹងអាជ្ញាធរខេត្តអាជ្ញាធរចុះអន្តរាគមន៍ចាប់ខ្លួនចាប់ខ្លួនទៅទៅចោទអាយដាមអភិបាលខេត្តយុនមីនថាចាប់ខ្លួនគាត់ដោយសាររឿងគណៈបកនយោបាយអញ្ចឹងទៅតាមជនអញ្ចឹងទៅទៅតម្លាក់លើខាងអាញាធោវិញចាអាញាធោវិញទៅពាក់ព័ន្ធទៅដល់គណៈបកអីណាទីនោះជាងទៅបាទរឿងនេះគឺអង្គការពីធ្នូហ្នឹងគាត់ជាអង្គការក្រៅរដ្ឋាភិបាលមួយដែលកន្លងមកគេសង្កេតឃើញថាគាត់តែងតែធ្វើសកម្មភាពញុះញង់បងប្អូនជាប្រវត្តិឲ្យទៅតវ៉ាដើម្បីយកដីធ្លីអញ្ចឹងដីធ្លីហ្នឹងជាប្រវត្តិមួយចំនួនហ្នឹងគាត់អត់ដឹងមកពីណាទេគាត់អត់មានដីទេនៅខាងតំបន់ភូមិពូធៀងឃុំបត្រាំងហ្នឹងអញ្ចឹងគាត់នឹងកែនមកពីណាអញ្ចឹងហើយជាប្រវត្តិមួយចំនួនហ្នឹងគាត់ចាញ់បោកបាទហើយចាញ់បោកការឈប់បោករបស់គាត់គាត់ថាឥឡូវបងប្អូនជាប្រវត្តិទៅតាមគាត់អញ្ចឹងទៅធ្វើការតវ៉ាហើយឲ្យម្នាក់ប្រមាណគាត់ឲ្យលួយគាត់ម្នាក់ប្រមាណដើម្បីយកលួយហ្នឹងគាត់ថាយកលួយពីបងប្អូនជាប្រវត្តិហ្នឹងដើម្បីរត់ការទៅខ្ថាក់លើឲ្យអភិបាលខេត្តបែងចែកដីឲ្យគាត់ក្នុងមួយក្រសាបាន20ម៉ែត្រគុណ30ម៉ែត្រចង់ជីវរដ្ឋក៏លឺចឹងគាត់ជឿបាទគាត់ជឿហើយមិនដឹងថាមនុស្សគុំគាត់យ៉ាងម៉េចខ្លះណាយើងគូមិនដឹងដែរតែរហូតដល់ពលរដ្ឋជឿប្រហែលជាគាត់ខ្លាំងបាទហើយមួយទៀតអង្គការពីធ្នូនេះគឺថាគាត់សកម្មខាងឃើញសកម្មភាពបាទខាងវ៉ាវ៉ាវតវ៉ាដូចទីចឹងចង់ជីវរដ្ឋមួយចំនួនគាត់ជឿជាក់បាទព្រោះអីគឺចឹងតាក់តងកន្លងមកករណីដីធ្លីហ្នឹងរឿងរ៉ាំរ៉ៃកន្លងមកនៅសេនូហ្នឹងគឺថាឲ្យតែកន្លែងណាមានការតវ៉ាខ្លាំងចឹងខាងអាជ្ញាធរខេត្តគាត់បានចុះអន្តរាគមជួយបាទអញ្ចឹងគាត់ជួយជាក់ស្ដែងគេថាជួយមែនជួយបានមែនប្រហែលជាប្រវត្តិដែរគាត់អត់មានទីលំនៅច្បាស់លាស់អត់មានទីលំនៅជាក់ស្ដែងអត់មានដីពិតប្រាកដអញ្ចឹងអាជ្ញាធរគាត់បែងចែកដីឲ្យបាទជាក់ស្ដែងដូចរឿងនេះមួយអញ្ចឹងគេថាជាធ្លុងមួយជាធ្នាក់មួយដែលបុគ្គលមួយចំនួនគាត់យករូបមន្តហ្នឹងទៅស៊ីធ្វើការបោកជាប្រវត្តិបានរាប់ម៉ឺនដុល្លារហើយរត់គេខ្លួនមកបាទនេះហើយគឺជាបញ្ហាបាទអញ្ចឹងយ៉ាងណាក៏ជាដំណឹងមួយសម្រាប់ជាប្រវត្តិបាទជាមានរៀនគុំបាទប្រយ័ត្នចាយមុននឹងការរបស់បុគ្គលមួយចំនួនចាចាបាទអកុសលយើងចូលរឿងមួយទៀតយើងត្រឡប់ទៅបាទចេញពីខេត្តសេនុទៅខេត្តនូក្រីបន្តិចចាបាទតាក់ទងនៅរឿងសង្គមមួយដែរក្តៅមួយដែរបាទក្នុងចំណោមជើងដាក់ថាលោកម៉ៅធនរៈប្រធានសាធារណការនិងដឹកជញ្ជូនខេត្តទុកផ្លូវប្រវែងប្រមាណ930ម៉ែត្រឲ្យបងប្អូនជនជាតិលេងបាយខំបាទផ្លូវលំមួយខ្សែដែលមានប្រវែងប្រមាណ930ម៉ែត្រជាងក្នុងភូមិអូអានចិត្តសាកៅសីមាស្ថិតនៅក្នុងឃុំស្រែខ្ទុំស្រុកកៅសីមាត្រូវបានជាប្រវត្តិលើកឡើងថាផ្លូវនេះលោកម៉ៅធុនរៈប្រធានសាធារណការនិងដឹកជញ្ជូនខេត្តទុកឲ្យលោកហេងអួនអធិការរងនគរបាលស្រុកកៅសីមាលោកព្រំសុផាវរៈសនីត្រីសឹករងយោធាខេត្តលោកស៊ុនប៊ុនធានអធិការនគរបាលស្រុកកៅសីមាលោកសានកឹមអៀបអភិបាលរងស្រុកកៅសីមា
ลูกเองกึมซ่านประเทียนกายาไลปะทานสกายสิมาลูกฮุดรึดรึดมาวิริยะสนัยไอสักรงโยเทียคัดลูกวิริยะสนัยไออมรึดธีราสักรงโยเทียคัดลูกวิริยะสนัยโตกาสุเทียมวิริยะกาเปียปรมดานผมมวยมาเพยมุ้ยลูกจันสกคอนเมย์ปองกอบารอตบาคุมสายต้มพร้อมเตรียมตรีดิจกาจิจาระเนี่ยติดเอาลีนใบคมหรือเพลลุ่มมุกเตียร์บอบกวาดประวัยประมาณประมาณร้อยสามสมาเชียงเอาลีนอยู่มวยบอลจุนเจ็บไปติดในพมอามเลยกัญญาเรศัยจังหัวเจ็บติดกระทาสัตว์เนี่ยเงี้ยยังกว่าเรียมันตรีดิจกาหมักใส่ขยมอ่านหนังสือปุ่มหมดจ้าตึกหมดแต่ไม่รู้แล้วไปต่อจับฉันนะประพบใส่เทียบบานเรือลายทาสงสัยเพลินิคล้ายจำนายตึกพระระบรวดนั่งออกเต็กบานลูกเลือกกลมรวงทวีตัวเวียมันจำนายพระบานฉลันหอยเมื่อตัวบานเชี่ยลูกมาอือทนนาเรนั่งมันเมียนกลมรวงนั่งสำนาตะตะเลือทวีเพลย์มวยสายนี่เนื้อเลือเพลย์ลมมวยสายกันมกเตียงเตรดิจการจิจารานรุ่มนี้ตะบานมหาชนตุเตียงสกสำนายการกุลจอมจอมแต่เลือลูกมาอือทนนาเรถ้าเราโมมเลือกกลมรวงทวีเพลย์นี่หอยก็มันเอาตกเอามันเตรดิจารานรุ่มนี้ลีละใบใบคมเจียมวยบ่งโอนจนเจี๊ยบพลิกเหมือนบ้านเตยบ่งปิงกลางเงียจูรวดนั่งบ่งราวเจียบรวดเลยขนมสก๊อตไคร์รูจูเลยใบคมไปโอ้สก๊อตใบคมไหมนั่งนั่งใบคมอ่ะกลอกไปดักนั่งจ้ะจ้าจ้าใบเยอะเลยนั่งกลอกชราเนี่ยไอ้บัตามบัตซุงซาเทนักการในช่วงชั่มบ้านกับปีชั่มปีปอนดำมวยเลือกลาไอ้ดำไอ้ดำได้จีรำใส่ซุงซาเทนักการมาทันเจ้ก็พอดอลจะยืนจุดนี้นั่งอุปกรณ์เซ็นเซอร์จามชูบายสมีบชูชูเพลย์เปย์ได้มันจำดอกเพลย์นั่งโคตรครั้งนี้แต่โคตรติ๊กก็มันไตรก็ถือตายตัวชูชูตอนติดหนึ่งตัวบัดตัวบีเอ็นจังตัวบานจิตรอมันตกไอ้การถือโคตรงงงตีให้อะไรนะเมียนปัญหาให้บานอัดเคยเมียนเนี่ยนะตัวบัดตัวบีตัวชูชูเต้ตัวโคตรปรับมาดอลคือส่งสาธิตนะกันเติร์ดแต่ตัวของเติร์ดจ้าเติร์ดแต่ตัวของเติร์ดแต่จ้าแล้วจะนี่จิตมากระโดดได้เอาคนมือจำนัดการบอกไอ้ดอมสันจันทอลรอมเติร์ดส่งสาธิตนะกันเราหมอทำเรื่องทามเติร์ดแต่แก่ปลายพลื้อสบกมดก้มเอาคลายจีเจี๊ยบทรมไรจ้าบ่านี่คือการเลือกลายภาษาเราไอ้ดอมเฮ้ยจ้าแล้วนี่เกมแมนสบกมดนะบ่าแต่กีบใบคมกลบใบคมมากลบใบคมนี่มันกลบใบคมโตโตดาวยืนเลี้ยงไก่ดักชายดักไอ้เลี้ยงไก่ด้วยนะบานเลี้ยงหมอจักเพื่อดำเนื้อควัดเพื่อดำนาตัวโดยโจกลบใจมีลบใช่ไหมพลิกหลบเลยยาบาเมื่อแต่เพียบคือจะใส่แต่ตานะครับบ่าเบื่อตาดังปีเนี่ยเงี้ยยี่บ่าลบคันสกอนกดรายรับเมาคือทาเพลิงมักสายนั่งประมาณประมาณน้อยสามสมาร์ทเชียร์นั่งคือทาคือสแต่เมียนเตียร์บอมมันตรีการเนื้อจูเพลิงนั่งอ๋อบ่าจังกดทาบทตามันดังทางกลองมกุมเมียนกลุ่มกาสนาสมองทางดามตีสาเทนาการนั้งช่วยเลือกกลุ่มรวมสางสองพลังนั้งกับไต้สงัดปีอดเคยในยูชนามเฮาจังมันกวาดทาไปเจียคางตีสาเทนาการขันมโนกรีนั้งกวาดตกเอาอย่ามันไตรมวยจีนูเลยเจ็บเจ็บรอดเลยไม่คงสันเติมบ้านในบทตามเป็นนกเชื้อปากระเจงมโนกรีกวาดทาไปคงเขมรวิ่งกับใบยกสมบกใช้หมอกเลี้ยงหรือครัวโต้โต้ลมองบ่าในจิตการเลือกลากระวะหอบ่าบ่าพร้อมในคางกระเจนดูครีนังคายรัตนครีบ่าจังยานานุพิธาทรงมอยปอมเมนิบานเชียบดอคางมันตีสาธนาการดักจูนคำดูครีบ่าก็ทรงกอดมือทาตาปัญหานี้อย่างไม่บ่าโดยดาวบ่งบอกเจ็บรอดกอดเลือกล้างหรือโกเมนปัญหาไว้จ้าคือกอดกำรงนั่งมันเลือกอยู่ให้แต่เห็นสงัดดีดั่งตือไรนาแต่จีอาเทพมนยังตึงตึงรงจำการบอกการปิดตัวเพื่อสาธิตนาการ